ជាដំបូងសូមគោរពខ្ញុំរាបសួរទៅកាន់ទស្សនិកជនទាំងអស់គ្នាសម្រាប់អារម្មណ៍របស់ខ្ញុំពេលនេះគឺវាសប្បាយហើយមួយទៀតគឺខ្ញុំមកដល់វគ្គនេះគឺខ្ញុំបានដុសខាត់នៅគំនិតខ្លួនឯងជាមួយនឹងបទពិសោធន៍ថ្មីថ្មីខ្លាំងមែនទែនជាពិសេសគឺបទពិសោធន៍ជាមួយនឹងការប្រើសម្លេងប្រើដង្ហើមជាមួយនឹង technique style skill ពីអ្នកគ្រូគឺបានច្រើនមែនទែនសម្រាប់អារម្មណ៍ខ្ញុំហ្មងគឺវា challenge ខ្លាំងហ្មង challenge ខ្លាំងព្រោះដោយសារឧបករណ៍ភ្លេងខ្មែរគឺពេលដែលយកមក mix ជាមួយនឹង hip hop គឺវាពេលខ្លះក៏វាចូលពេលខ្លះក៏អត់ចូលដែរប៉ុន្តែនៅពេលដែលយើងចម្រាញ់វាបានល្អហើយគឺវាបេះយកតែម្ដងហើយនៅពេលដែលខ្ញុំធ្វើបានគឺខ្ញុំពិតជាកោតសរសើរខ្លួនឯងមែនទែននៅក្នុងវគ្គនេះគឺខ្ញុំជឿយកយកឧបករណ៍ខឹមដោយសារទី1វាត្រូវជាមួយនឹងសាច់រឿងដោយសារឧបករណ៍ខឹមគឺតំណាងឲ្យការតស៊ូភាពស្រស់ស្អាតភាពជាអ្នកដឹកនាំអញ្ចឹងគឺវាត្រូវជាមួយនឹង concept ជាមួយនឹងអត្ថន័យប្រូចម្រៀងខ្ញុំមែនទែនដូច្នេះទើបខ្ញុំយកឧបករណ៍ខឹមមកសម្រាប់បដងយើងមកយើងគ្រាន់តែរៀបចំខ្លួនរៀបចំ outfit ហើយចូលមកគឺយើងច្រៀងបង្ហាញនៅអ្វីដែលអស់ពីសមត្ថភាពរបស់យើងមកប៉ុន្តែសម្រាប់វគ្គនេះគឺយើងត្រូវរៀប concept គឺយើងត្រូវរកសាច់រឿងដើម្បីចម្បាញ់នៅក្នុង show ហ្នឹងដើម្បីឲ្យវាមានភាពរស់រវើកអញ្ចឹងគឺវាពិបាកដែរប៉ុន្តែខ្ញុំនឹង challenge ខ្លួនឯងខ្ញុំដាក់ challenge ខ្លួនឯងបើសិនជាខ្ញុំធ្វើបានអាចនិយាយបានថាគឺវាឡើងមកដល់មួយកម្រិតទៀតនិយាយទៅការបដិញ្ញាចិត្តរបស់ខ្ញុំគឺផ្ដើមឡើងតាំងពីដំបូងមកម្លេះតាំងពីខ្ញុំឈានជើងចូលក្នុងកម្មវិធី Cambo Rapper ព្រោះខ្ញុំដាក់ចិត្តដាក់កាយមកលើវិស័យហ្នឹងមកហើយព្រោះអីខ្ញុំស្រឡាញ់វាមកយូរហើយអញ្ចឹងជួបគ្នាជាមួយខ្ញុំបន្តិចទៀតខ្ញុំបាទ Vicky មកពីកងក្រុម TSM ហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរងចាំមើលខ្ញុំនៅក្នុងកម្មវិធី Cambo Rapper។